បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំមានគន្លឹះថ្មីមួយទៀតចង់បង្ហាញដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដោយបំបែកឈ្មោះដែលយើងវាយឲ្យនៅក្នុង Excel ហ្នឹងដោយបំបែកឲ្យទៅជាមាននាមត្រកូលនិងនាមខ្លួនបាទគឺបែបនេះអញ្ចឹងមានន័យថានេះគឺជាទិន្នន័យដែលខ្ញុំបានវាយរួចហើយគឺខ្ញុំវាយនៅក្នុង column តែមួយទេតបមកគឺខ្ញុំបំបែកឬក៏ផ្ដាច់វាពីទិន្នន័យដែលយើងវាយហើយឲ្យមកទៅជាបែបនេះដោយមាននាមនិងនាមខ្លួនបាទអញ្ចឹងដើម្បីធ្វើបែបហ្នឹងនោះតើយើងធ្វើយ៉ាងម៉េចបាទហើយខ្ញុំសូមបញ្ជាក់ដែរមូលហេតុអីយើងធ្វើបែបហ្នឹងបាទចំពោះ Excel គឺយើងធ្វើបែបនេះមកគឺយើងមើលទៅវាមានលក្ខណៈស្អាតចំពោះឈ្មោះហើយមួយទៀតការពារដែលយើងបានឯកសារពីគេមកយើងមើលទៅអត់ស្អាតអីគឺយើងអាចបំបែកផ្ដាច់វាបែបនេះបានដោយយើងមិនចាំបាច់វាយឡើងវិញបាទអញ្ចឹងដើម្បីធ្វើវានេះទី1គឺយើងត្រូវ select ទៅលើទិន្នន័យដែលយើងចង់បានហ្នឹងគឺចង់បំបែកហ្នឹងបាទអញ្ចឹងខ្ញុំ select ទៅលើឈ្មោះទាំងអស់ហ្នឹងមកបាទនៅពេលដែលយើង select ហើយគឺយើងចូលមក tab data បាទចូលមក tab data មកនៅពេលដែលចូល tab data ហើយបងប្អូនរកពាក្យ text column ឲ្យឃើញមកកាលណាបងប្អូនឃើញហើយគឺចុចលើវាមកបាទតបមកវាចេញផ្ទាំងបែបនេះមកមួយអញ្ចឹងយើងមិនបាច់ខ្វល់ច្រើនទេគឺយើងចុចពាក្យ next បាទតបពីចុចពាក្យ next ហើយអញ្ចឹងវាមានបែបនេះទី1គឺ tab tab ហ្នឹងគឺវា tick default មកពីនាយអ្វីដែលយើងត្រូវ tick ទៀតនោះគឺត្រង់ space បាទអញ្ចឹងបងប្អូន tick លើ space មកនៅពេលដែល tick លើវាហើយគឺយើងចុច next បន្តទៀតបាទបន្ទាប់ពីចុច next ហើយគឺយើងចុចពាក្យ finish បាទគឺបានហើយគឺទិន្នន័យយើងបំបែកមិញមួយ column ឥឡូវបានជា2 column បាទដោយនាមត្រកូលផ្សេងនាមខ្លួនផ្សេងបាទបន្ទាប់មកយើងស្រេស្រង់វាមកទាញវាមើលមកសមមកស្អាតមកបាទឧទាហរណ៍ថាប៉ុណ្ណឹងបន្ទាប់មកគឺអ្វីដែលយើងត្រូវធ្វើបន្តទៀតនោះគឺកន្លែងឈ្មោះនេះគឺយើង select វាចូលគ្នាមកតមកយើងចុចនៅ tab home ហើយយើងយកពាក្យ merge cell បាទបាទបន្ទាប់មកគឺយើង select ទៅលើឈ្មោះនឹងមកតមកខ្ញុំចុច mouse ស្ដាំលើវាហើយយកពាក្យ format cell បាទឬក៏បងប្អូនមិនបាច់ចូលតាមហ្នឹងក៏បានដែរគឺយើងចុចត្រង់សញ្ញាព្រួញ font នេះមកបាទតមកខ្ញុំយកពាក្យ border បាទអញ្ចឹងខ្ញុំដាក់បន្ទាត់ outline និង inside បាទនៅពេលដែលយើងដាក់បានហើយសួរថាបន្ទាត់ចំក្តារត្រង់នេះតើយើងឲ្យវាឃើញអត់អញ្ចឹងអត់ទេបើអត់គឺយើងចុចដោះបន្ទាត់ប្រឈរនេះចេញមួយមកបាទបន្ទាប់មកចុច OK បាទហើយដាក់តម្រឹមវាអីឲ្យនេះមកបាទប៉ុន្នេះគឺហើយជាការស្រេចអញ្ចឹងយើងមិនចាំបាច់វាយឡើងវិញនាំឲ្យខាតពេលវេលាទេគឺយើងធ្វើបែបនេះមកគឺបានស្អាតហើយលឿនបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការទស្សនាហើយសិនបើជាគិតថាល្អនិងមានប្រយោជន៍សម្រាប់បងប្អូនសូមជួយ like និងជួយ share ផងបាទសូមអរគុណ។